សួស្តីពុកម៉ែបងប្អូនអ្នកគ្នានៅថ្ងៃនេះគឺខ្ញុំមកបង្ហាញជាមួយនឹងម៉ូតូហុកដាវែលមួយរយដប់អាយសេរីឆ្នាំ2021របស់ប្រទេសថៃដែលបានដាក់លក់នៅក្នុងប្រទេសខ្មែរយើងដោយមួយលីត្រជីបានចិត្តសិបប្រាំពីគីឡូម៉ែត្រដែលគេល្បីគ្រប់គ្នានៅក្នុងបណ្ដាញសង្គមFacebookអញ្ចឹងចង់នឹងថាតម្លៃវាធូរថ្លៃយ៉ាងណាយើងទៅតាមដានទស្សនាវីដេអូរីវីយូរបស់ខ្ញុំបាទតែម្ដងទៅ សម្រាប់ម៉ូតូហុកដាវែលមួយរយដប់អាយសេរីឆ្នាំ2021បន្ទាប់ពីបានប្រកាសចេញលក់ជាផ្លូវការនៅក្នុងប្រទេសថៃឥឡូវនេះម៉ូតូហុកដាវែលមួយរយដប់អាយសេរីថ្មីចំនួនថ្មីឆ្នាំ2021នេះបានបង្ហាញខ្លួនជាផ្លូវការនៅក្នុងប្រទេសកម្ពុជារបស់យើងតាមរយៈការនាំចូលរបស់ឈ្នួញឯកជនមួយកន្លែងនៅក្នុងរាជធានីភ្នំពេញ តាមរយៈការឲ្យដឹងពីហាងលក់ម៉ូតូមួយនៅក្នុងរាជធានីភ្នំពេញសម្រាប់ម៉ូតូហុកដាវែលមួយរយដប់អាយសេរីឆ្នាំ2021ថ្មីៗនេះត្រូវបានដាក់លក់ក្នុងតម្លៃខ្ទង់ត្រឹមតែ2500ដុល្លារតែប៉ុណ្ណោះពុកម៉ែប៉ុណ្ណោះគ្នាសម្រាប់ម៉ូតូវែលមួយរយដប់អាយសេរីឆ្នាំ2021នេះបានផ្លាស់ប្តូរធុងសាំងថ្មីបាទធំជាងមុនហើយវាប្តូរជាមួយនឹងស្តុបចង្កៀងមុខនិងបំពាក់ចង្កៀងមុខ LED ថ្មីបាទយ៉ាងតាក់ទាញហើយជាមួយគ្នានេះដែរសម្រាប់ការឌីហ្សាញតាមកូវីដថ្មីដែរសម្រាប់ពុកម៉ែប៉ុណ្ណោះគ្នាមើលរូបភាពនៅលើអេក្រង់ទូរស័ព្ទហើយវាមានរាងស្ពណ៌និងមានភាពរស់រវើកជាងមុនសម្រាប់កុងទ័រនៅលើវែលមួយរយដប់អាយថ្មីសេរីឆ្នាំ2020នេះជាប្រភេទអេក្រង់ LED ដែលបានបង្ហាញលេខគែចម្ងាយជិះរួចនិងកុងទ័រល្បឿនហើយកម្រិតសាំងជាដើម ហើយកម្រិតសាំងជាដើមសម្រាប់ហុងដាវែលមួយរយដប់អាយសេរីឆ្នាំ2021ដោយសារតែវាប្រើប្រាស់ជាមួយនឹងសាក់ស៊ីថ្មីដូច្នេះហើយធ្វើឲ្យវែលមួយរយដប់អាយកើនកន្លែងផ្ទុកអីវ៉ាន់ដល់ទៅ36រយខណៈធុងសាំងឡើងបានចំណុះ1.7លីត្រស្របទាំងអស់គឺ5លីត្រម៉ូតូហុងដាវែលមួយរយដប់អាយថ្មីនេះបំពាក់ជាមួយនឹងម៉ាស៊ីនហុងដាថ្មីកម្លាំង130cc ជាមួយនឹងប្រព័ន្ធបិទសាំងហើយក៏វាមានកម្រិតស៊ីសាំងចិត្តសិបប្រាំមួយចុចប្រា